ទីមិត្តយើងឃើញថាការហាយក្បួនរបស់ប្រជាពលរដ្ឋនេះគឺមិនបានមានការអនុញ្ញាតពីរដ្ឋាភិបាលក៏ដូចជាសមត្ថកិច្ចទេក៏ប៉ុន្តែយើងឃើញថានៅឯទីលានប្រជាធិបតេយ្យគឺមានកងកម្លាំងសមត្ថកិច្ចជាច្រើនដាក់នៅពង្រាយនៅទីនោះគឺហាមមិនឲ្យប្រជាពលរដ្ឋចូលទៅទីនោះទេចានៅពេលនេះសូមតាមដានទស្សនាទស្សនវិជ្ជានៃការហាយក្បួនរបស់ប្រជាពលរដ្ឋដូចតទៅចា